ชมรีบสู่ทั้งไงนี้ขยมจังช่วยลายบทบังหายอัมปีกายุลดังระบบกรุเปตเกฮาวด็อกเตอร์ระบบกลีนอบทะได้อังกฤษฮาวนักส์นั้นแนะจุงือได้They have passion. We pro chun ka yeung at ban yul at ban yul khnie nom ao yeung ha to kan ting chuoy mon che chern te. Chang hai thai ni khim chang chumrieb tha sai tau dai ke hau tha vichya bandit ang. Dambai ao che ao yul khmien ai yul la ho meu chung ngue rieng អ្នកជំងឺនិងគ្រូពេទ្យស្ដាប់គ្នាយល់បងប្អូនគិតមើលជំងឺមួយមើលយ៉ាងច្រើនណា5នាទី10នាទីបើយើងមិនប្រកែកទេយើងមើលមិនបានយើងសួរក្បួនពេទ្យគេថាបើគេមិនឈឺគេមកពេទ្យទេយើងហៅមកទីសដំត្រេបានយើងឲ្យគាត់និយាយពីប្រវត្តិជំងឺគាត់ឈឺពីម្កាលឥឡូវនោះមកមើលអីណែយើងសួរតិចតិចណាហើយបានលោកគ្រូពេទ្យពិនិត្យស្ដាប់មើលតាមតិចតាមអីហើយបានគេសរុបមកថាអូប្រហែលគេហៅពីពេទ្យពីប្រងអាចារ្យ Diagnostic Depression អត់ទាន់ដឹងច្បាស់ទេបងប្អូនអូប្រហែលគាត់មានកាពះហ่ะប្រហែលគាត់មានពវៀនធំប្រហែលគាត់ត្មងនោមបាន 70% ត្រូវតែថតឆ្លោះមើលឈាមអីទៀតបានប្រកាសបាន 90-95% នៅពេលហ្នឹងហើយបានគ្រូពេទ្យគួរឲ្យថ្នាំគួរវះកាត់គួរកាត់ចោលគួរអីហើយនឹងអប់រំគឺវេជ្ជបណ្ឌិតត្រូវរៀន7ឆ្នាំត្រូវរៀន7ឆ្នាំគឺមានតួជានីតិជាអ្នកព្យាបាលក៏ប៉ុន្តែមានវិជ្ជាបណ្ឌិតខ្លះជាប់ទៅគាត់ជាអ្នកស្រាវជ្រាវហើយនឹងគាត់ធ្វើការជាវិជ្ជាបណ្ឌិតគេហៅថាស្រាវជ្រាវនឹងគ្រប់គ្រងបណ្ដាញសុខាភិបាលណាចឹងហើយបានជាមានវិជ្ជាបណ្ឌិតព្យាបាលវិជ្ជាបណ្ឌិតស្រាវជ្រាវហើយនឹងវិជ្ជាបណ្ឌិតគ្រប់គ្រងសុខាភិបាលគេហៅ Epidemiologist ប៉ុន្តែរៀន7ឆ្នាំដូចគ្នាទៅរៀន7ឆ្នាំបើកូនក្មួយណាចង់រៀនត្រូវរៀន7ឆ្នាំជាប់បាក់ឌុបយើងហៅចំណេះទូទៅទៅចូលតែយើងខំដែរចូលតែយើងបកកែចំណោតបកកែរូបវិទ្យាបកកែគីមីបកកែទស្សនវិជ្ជាដែរដែរព្រោះមកដល់វិជ្ជាបណ្ឌិតគេរៀនទាំងអស់ឡើងវិញឆ្នាំដំបូងអញ្ចឹងហើយបងប្អូនកូនក្មួយដែលចង់រៀនវិជ្ជាបណ្ឌិតទៅរៀនឡើងវិញហើយត្រូវចេះភាសាដែលគេនិយមនោះគឺបារាំងនិងអង់គ្លេសភាសាអីក៏បាននេះប៉ុន្តែល្អគឺព្រោះវាសម្បូរសិភៅរៀន7ឆ្នាំប៉ុន្តែ2-3ឆ្នាំដំបូងនោះគេរៀនគ្រឿងក្រៅដោយថាម៉ូតូខ្ចៅខ្ចង់ពីពេទ្យគេហៅ physiology anatomy biology អីច្រើនណាស់ក៏ប៉ុន្តែតើយើងបកកែចំណេះទូទៅមកសិនបានយើងដល់ឆ្នាំទី4បានន័យថា5ឆ្នាំហើយបានចាប់រៀនចំណេះពេទ្យព្យាបាលឆ្នាំពេទ្យវះកាត់កាត់កូនកូនក្មេងគ្រប់ទាំងអស់ដល់រៀនបានចប់ហើយបានគេយកឯកទេសទៀតជួនកាលគេយកឆ្នាំទី6ពីបាយ
ណែឯងរៀនកូនក្មេងណែឯងរៀនរកស្ត្រីណែឯងមើលគ្រឿងខួរក្បាលវះកាត់ខួរក្បាលណែឯងមើលតម្រងដូមផ្សាយពិសាទអឺច្រើនណាស់ណែឯងរៀនខាងចិត្តវិទ្យាមើលអ្នកដែលផ្លូវចិត្តណែឯងរៀនខាងកាពះពវៀនថ្លើមដូចបាទឃើញចែកទេបងប្អូនហើយណាដែលគេចូលទៅគេហៅខាងពិសោធន៍ហ្នឹងគេទៅកាត់សត្វឆ្លោះគេទៅខាងយូឡូស៊ីគេទៅស្រាវជ្រាវឲ្យក្រុមហ៊ុនថ្នាំសិតតបានលុយដូចគ្នាទាំងអស់ហើយអ្នកដែលរៀនខាងអេពីដេមីយ៉ូឡូគេទៅរៀនខាងច្បាប់យានគ្រប់គ្រងពេទ្យសពពេទ្យខេតយានគ្រប់គ្រងសាលាពេទ្យអានឹងក៏គេរៀនដូចនេះអញ្ចឹងចាប់7ឆ្នាំនឹងទៅគេបន្ត3ឆ្នាំទៀតបានឯកទេសបានឯកទេសហើយបានគេចាប់យកសក់យួរគេហៅសក់យួរហ្នឹងថាគ្រូពេទ្យឯកទេសហើយបានគេចាប់ចេញជាសាស្ត្រាចារ្យជំនួយសាស្ត្រាចារ្យអមហើយនឹងបានសាស្ត្រាចារ្យធំនឹងគេហៅ aggregate ព្រោះយើងយកតាមប្រាំងបងប្អូនឃើញទេប្របាទៀនណាហើយមិនមែនចប់ត្រឹមប៉ុណ្ណឹងទេត្រូវទៅបន្តការសិក្សាស្រុកគេទៅប្រជុំទៅតាមដានគេហៅសន្និបាត conference នៅស្រុកគេអីទៀតច្រើនដងបានគូក្បាលយើងនឹងតាមទាន់ហើយយើងនៅតែអនុវត្តមើលជំងឺមើលអីរាល់ថ្ងៃបានយើងតាមទាន់មិនមែនថាអូចេះតែជ្រឹះស្ដីយកមកអួតប្រាប់គេអញរៀននៅស្រុកអំរេចអញរៀននៅស្រុកណាប៉ុន្តែយកមកយកអត់ដែរមើលជំងឺក៏យើងសូត្រតែជ្រឹះស្ដីក៏អត់បានដែរចូលតែជំងឺគឺអ្នកជំងឺជាក់ស្ដែងគឺអ្នកជំងឺខុសពីមុខវិជ្ជាអីទៅទៀតប៉ុន្តែមុខវិជ្ជាអីក៏អញ្ចឹងដែរបើបងឯងមានបណ្ឌិតសេដ្ឋកិច្ចបានអត់រហលុយឲ្យប្រពន្ធរលុយដោយសុចរិតឲ្យកូនប្រពន្ធបានគឺថានៅតែគ្មានន័យព្រោះអ្នកខ្លះចូលចិត្តឲ្យរូបភាពខាងក្រៅគេជាបណ្ឌិតខ្ពង់ខ្ពស់គេជាអង្ញាគេជាអាយអដាមប៉ុន្តែដល់ខាងក្នុងចឹងបានលោកព្រះលោកថាសំខាន់គឺគ្រឿងក្នុងយើងទេឲ្យដល់ទីក្នុងដែលយើងអំពើដែលយើងធ្វើគេអញ្ចឹងដែលកាលណាយើងនៅស្រុកខ្មែរកាលណាយើងឡើងដល់ខ្ពស់បំផុតហ្នឹងគេហៅសាស្ត្រាចារ្យបរិញ្ញាពាក្យបរិញ្ញាប្រូសេសអង់គ្លេសខុសពីអង់គ្លេសអាមេរិកកាំងគេហៅខុសគ្នាពីយើងចំពោះគ្រូពេទ្យមានតួនាទីសំខាន់គឺព្យាបាលទៅតាមឯកទេសរៀងខ្លួនក៏ប៉ុន្តែមានពេទ្យមួយក្រុមទៀតគេហៅការងារគាត់គឺថែរក្សា care បានន័យថារក្សាយើងជួយដូចថាចេះចាក់ថ្នាំឲ្យយើងរហូតដល់ស្អីឲ្យយើងចេះច្បាច់ចេះអីចេះស្អីមើលឈាមអីក៏ប៉ុណ្ណឹងគេហៅ nurse ហើយនឹងមួយទៀតគេហៅ midwife គេហៅគិលានុបដ្ឋានិងឆ្មបការងារគេរៀន3ឆ្នាំហើយគេថែម2ឆ្នាំ3ឆ្នាំតែតាមឯកទេសក៏ប៉ុន្តែគេឡើងដល់ថ្នាក់ខ្ពស់ដូចតាពេទ្យដែរហ្នឹងពេទ្យធំណាឥឡូវហ្នឹងខ្មែរយើងចាប់ពី bachelor ទៅបានចូលរៀនដើម្បីឲ្យស្មើហ្នឹងប្រទេសខ្លះនៅហ្នឹងចាប់ពី bachelor ទៅណាបងប្អូនហ្នឹងមិនដូចអ្នកខ្លះជឿថាអូយរៀនវិជ្ជាបណ្ឌិតស្អីយូរពុទ្ធប្រវេជ្ជបណ្ឌិត7ឆ្នាំបានគេហៅបណ្ឌិតគាត់ចេញមកហ្នឹងបណ្ឌិតទៅបែប៉ុន្តែយើងចេះតែវាយតម្លៃបើលីសង់ដូចថាបរិញ្ញាគេរៀន14ឆ្នាំទេបងប្អូនហើយបានគេថែមទៀតច្បាប់ពាណិជ្ជកម្មខ្លះគេរៀន14ឆ្នាំទេធនាគារអីក៏ប៉ុន្តែវិជ្ជបណ្ឌិតវាយូរជាងគេខ្លះបានគេចេញមក4ឆ្នាំហ្នឹងគេកាលពី3ឆ្នាំហ្នឹងគេហៅគិលានុបដ្ឋរដ្ឋអង្គភាពនិយាយដេតាក៏ប៉ុន្តែមានសក់មានអីគេដូចយើងខ្លះរៀនតែ1ឆ្នាំទេគេហៅរៀននៅខេត្តកាលជំនាន់លោកណលគេហៅអ្នកលើកអសាយអ្នកជំនាញគេហៅប្រងកាត់យេរៀនតែ1ឆ្នាំទេចេះចាក់ឆ្នាំចេះអីតិចតួចប៉ុន្តែដល់យើងចូលមក79អ្នកខ្លះផ
hồi kể thấy anh che anh chưa bận đây vì đôi ta từ hiện đại cả năm nít tới việt miền chấm non cái hợp promotion hồi kể có những hồi mình nuôi đây phù cái miền chấm non cái đây pè từ chậm đất anh nãy cái sửa yên tham đây phù mà chung ấy cái đấm bắt đó chẳng cụ pè nắng cứ thà cái liền chẳng bằng ổn được cho nét cụ pè thở chặt chia ba không mình men chặt chia ba được ăn đây dương hiển chỉ hướng tôi tới con mình chết được ăn đây cái chai tới tiên hay cụ pè tới tận miền chặt da sầm bát lõ pleasure chết chết tu sinh lại vị trí bị phù nên chỉ nghĩ chun cái con bắt đối dương đấy nó khá cao tới, nó khá slow tới, nó khá uôn tới, nó khá dễ trở tới, nó khá mình dễ chết. Cô bé thấy tới, miền chất vị trí. Dễ luôn, đầm bây ảo chất bê tất cả, nó được khi em chờ miếp chẳng, thì thay thấy miền đập môi bà quân. Hay nè khá nâng, thay là cô ổ, khi đập môi, mới đập môi nâng phẩm bạc, ổ áp tái chôn cả, tìm môi bà quân thật sai bà sát. Miền khu có ba là sai ấy nâng còn là riêng bánh nâng bảo bà riêng á bóng tôn khu có ba riêng ôn tính phố bịa kế sách là bịa bà răng ông lê nếp bảo bọn sai bà xa khu có ba với chạy ấy ấy ôn bảo bà nè bảo bọn nâng mối đại khi ông bàn lai hãy bảo bà tẹp tròn làm phơi chạy tiết à dương ngủ quê nhà dương phơi chạy ứng ấy còn khu có ba tẹo tôm nằm chư chập tẹo tôm nằm khăn ấy nó cũng từ sai dương chớn á chấn mùi tự si chùm rừ tí pí cái hai propon endocrine nó có trên pí doctor tới hiển pí chín năm bảy chín năm hiển pí tinh nôm bảy hiển pí pop co hiển pí ôi chớn á yên bị à na mấy cái buồn mấy, à khá mấy cái tiếp, à khá mà mất bán mất bằng khá mấy cái mà mất bay sấp mất cay sấp ông được kinh được không? Bà ai bảo bà ổn thế nhỉ? Nắng tập quan tì pì, tập quan tì bấy, cái hai tập quan chăn, này dân miền chăn tập man bay ai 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 về nhá, không bảo tập quan chăn là skeleton skeleton nâng cứ thả cồn chân nét bảy nè bông bốn bốn cứ tập bốn cái sạch đầm nét được xem bàn thôi ấy sạch đầm dương miền pi bảy rồi nó sạch đầm ai dương thử từ squal hai thử chơi thử mấy trăm sạch đầm dương ai lọ hạt pran nó sẽ tập bốn sạch đầm ai cần hai tập bốn sạch đầm vì tẹt tông nâng sừng lá tẹt tông nâng diêu tẹt tông đại dương chừng nắm thay giờ từ thư sụp nâng chân chạy ấy nâng vì tập quan tẹt tông khi thằng ông chẳng hạn khi yên cana khi ông dễ tới chửi tới bên tai khi ông dễ tru ở bằng ông hạ đăng đại bẹt yên ấy khá bằng một bạn mày cứ tập quan sạch đầm hơi đang tập quan phật mình to bụt chẳng bàn nè khai mấy cò sấy mấy cò bò mấy cò bắp phê ti bay mấy cò nè nâng mình được thà miệt ấy nâng tầm na sầm lên ấy nâng tẹt to gặp quan mình to bụt thêm mấy ăn bàn côn sấy thêm mấy bàn côn bò hay bò nâng sấy khó khnía thế nhé tầm khăn nè hai bà con ấy tiết đại dương thử này về nắng cứ bà con rầm lê à ha đại khi ông bàn ở xã thưa miền tam bị thâm minh bông co cặp bè bộ viên thâm lam cặp lùm bè như ấy nắng cứ thay bà con nắng co sầm khăn đó bấm bấm còn là tây chân độc tờ hai tây hiện bay cho năm tiết hai bay cho năm hai mình chọc tiết hiện bà to tiết thưa ca hoa ngay tiết chua căn để chia ra, chết căn để chia ra, nè, dồi căn để chia ra, nhiên này sờ lá tris sờ đây, mưa chủ mưa này pet cứ chạy sờ đây, bông bồn khi nhí bồ bán nè, hay bồ bồn này tiên khi ông, nấy khéo bồ bồn,
ទៅស្បែកប្រព័ន្ធស្បែកនឹងហេតុអីបានអ្នកនឹងភឿណឯងបានសណឯងបានក្បៅស្បែកយើងធ្វើម៉េចប្រព័ន្ធនឹងហៅតែគឺមកតែនឹងគឺថាប្រព័ន្ធស្បែកយើងហើយតើស្បែកតាក់ទងនឹងហូមតាក់ទងនឹងចើមតាក់ទងសក់ហេតុអីបានអ្នកនឹងជ្រុះសក់អ្នកនឹងក្បាលត្បែកសិតតែសំខាន់ណាបងប្អូនឃើញទេប្រព័ន្ធអស់នឹងប្រព័ន្ធអីទៀតប្រព័ន្ធឈាមរត់កណាឈាមរត់តាក់ទងសរសៃឈាមនឹងបេះដូងគាត់នៅបេះដូងនឹងចែកទៅទៀតបងប្អូនមែនណាអីគាត់នឹងឯកទេសបេះដូងគាត់ក៏មិនចេះអស់ដល់ចែកទៅក្នុងទៀតដូចខ្ញុំបានធ្វើហើយចង្វាក់បេះដូងពីកំណើហីបេះដូងខ្សោយបេះដូងអូយពិបាកណាស់គ្រូក្បាលនឹងតោះតែយើងនឹងបកកែចាប់បានណាប្រព័ន្ធអីទៀតបងប្អូនប្រព័ន្ធកាហើកាពីនឹងសរសៃឡាំខ្លះក៏មិនដែលលឺដែរបើប្រជាជនសម័យយ៉ាប្រព័ន្ធឡាំប្រទេសប៉ែនហ្នឹងយើងហៅទឹកល្ងីបើនិយាយអាពាកខ្មែរហ្នឹងទឹកហ្នឹងវាយើងមុតអីហ្នឹងចិនឈាមអស់ពីឈាមក្រហមមកចិនទឹកសោសហ្នឹងកាឡាំហើយនឹងតាក់តងនឹងប្រព័ន្ធកាពីដែលខ្ញុំបានធ្វើហើយតាក់តងជំងឺច្រើនណាស់តែខ្ញុំបញ្យល់ទៅពិបាកយល់ណាស់អ្នកខ្លះគាត់ថាលោកគ្រូស្អីទៅខ្លួនឯងស៊ីខ្លួនឯងពីអង់គ្លេសគេហៅ autoimmune autoimmune auto ហ្នឹងអាខ្លួនឯង immune ហ្នឹងអាការពារពិបាកឃើញទេបងប្អូនកន្លែងខ្លះខ្ញុំពិបាកបកប្រែជូនបងប្អូនប្រជាជនស្ដាប់ហើយបើកូនថាខ្ញុំពេទ្យនឹងខ្ញុំបញ្យល់តលយល់ដើម្បីគាត់មានគំនិតយកទៅបញ្យល់គេនឹងជាបាលជំងឺបន្តសំខាន់ណាស់ប្រព័ន្ធឲ្យទៀតប្រព័ន្ធផ្លូវនោមដែលអ្នកខ្លះដឹងហើយចរផ្លូវនោមមានតម្រងនោម2មានបំពង់ប៉ុន្តែប្រុសមានប្រូស្តាតចុះហ្នឹងអញ្ចឹងហើយតើតោងផ្លូវនោមហ្នឹងវាមានអ្នកជំងឺមួយទៀតគេហៅគ្រាន់តែរៀនតែលៀងឈាមលៀងអីខ្សោយតែលៀងតែមួយទៀតវះកាត់ផ្លូវនោមដល់គ្រូឃើញចែកទៀតបងប្អូនឃើញទេអឺប្រព័ន្ធអីទៀតប្រព័ន្ធតរកអត់មួយឲ្យខ្ញុំរាប់ទៅបើខ្វះអីព្រោះជួនកាលគេបញ្ចូលគ្នាអញ្ចឹងកាលណាយើងដឹងប្រព័ន្ធហើយបានគេនៅក្នុងពេទ្យហ្នឹងតោពីប្រព័ន្ធហ្នឹង system ហ្នឹងគេហៅ tissue គេហៅtissue ហ្នឹងដោយថាសាច់ថ្លើមសាច់ដុំហ្នឹងវាមានសាច់យ៉ាងម៉េចសាច់ហ្នឹងវាតាក់ទងគ្នាហើយប្រព័ន្ធអស់ហ្នឹងច្រើនតាក់ទងគ្នាទៀតបងប្អូនសួតបេះដូងច្រើនតែតាក់ទងគ្នាណាឃើញទេហើយ endocrine ហ្នឹងចឹងហើយបានគ្រូពេទ្យកាលណាយើងរៀនអត់មានរៀនមកមុខទេបងប្អូនវាមានតំណាក់ដំណងរវាងគ្រូពេទ្យជំងឺទូទៅនិងវាកាត់បងប្អូនគ្នាបើណាឯងទៅលេងរួចទុកឲ្យខ្ញុំញុំវាកាត់ចោលបណ្ដោយទៅឃើញទេសំខាន់ណាស់សំខាន់ណាស់គ្រូពេទ្យចឹងគ្រូពេទ្យมันអាចធ្វើខ្លួនឯងបានទេត្រូវមានយើងហៅថាជាក្រុមកៅអេគីបទី1ណាជំងឺទូទៅតែវាកាត់ជួនកាលវាមួយហ្នឹងសម្រាប់ផុតពីចំណេះគាត់គាត់ថាអេអានេះតលតែលោកគ្រូពេទ្យលោកស្ត្រីមកជួយអេវាកាត់ស្អិតជាប់វាតលលោកគ្រូពេទ្យហ្នឹងធ្លាប់វាមហារីគ្រូវាស្អិតជួយគ្នាឃើញប្រហែលណាបងប្អូនអញ្ចឹងបានគ្រូពេទ្យខ្លះគេជួយគ្នាពេលវាខ្លះវា3នាក់បងប្អូនគិតមើលណៃឯកទេសតាមធូងឯងទុកឲ្យខ្ញុំព្រោះបងកោរួញគាត់ច្រឡំតែផឹកទឹកអាស៊ីទៅរួញបងកោត្រូវតទៅដល់កាពះដល់ពេលផុតពីធូងទុកឲ្យខ្ញុំខាងពវៀនទៅដល់កន្លែងសរសៃភាសាទុកឲ្យខ្ញុំអញ្ចឹងគ្រូពេទ្យ3នាក់បងប្អូនវាម្ដងពី10ម៉ោង5 10ម៉ោងបងប្អូនឃើញទេពេលខ្លះយើងមិនគួរអាណិតពួកគ្រូពេទ្យវាកាត់ហត់ណាបងប្អូន
វាកដាយប់គេគេងស្ងាត់ដល់មគាត់នៅវាជួនកាលអត់បាននៅផ្ទះជាម2 3ថ្ងៃនៅម្ប៉ែតពេលគេបាក់បែកខួរក្បាលបុកឡានឃើញហ្នឹងបើគាត់ណាអញ្ចឹងហើយបានជាគ្រូប៉ែតត្រូវការក្រុមគ្រូប៉ែតត្រូវការជំនួយព្រោះគ្រូប៉ែតតែកណ្ដាលវាត្រូវការគ្រូប៉ែតដាក់ឆ្នាំសម្ដំគ្រូប៉ែតត្រូវការអ្នកចាក់ទៅសាយអញ្ចឹងជួនកាលអ្នកស្នឹងហើយជាអ្នកជំនួយអ្នកក៏មានក្រុមគេទៀតក្រុមចំហុយខួរក្បាលក្រុមសាយផ្សិលមើលសំភារៈអញ្ចឹងហើយបានជាប៉ែតចំណាយដូចច្រើនណាស់បងប្អូនបើវាកាត់នៅប្រទេសធំធំអស់លេខសិតតែ50000 100000ណាវាកាត់ខ្លះ300000ណាអញ្ចឹងហើយបានឲ្យប្រជាជនយើងយល់ថាអូមិនមែនស្រួលទេហើយទោះជារដ្ឋសាភិបាលជួយចិញ្ចជួយមិនក៏មិនបានទាំងអស់ដែរខ្ញុំនិយាយឲ្យត្រង់ទៅហើយបងប្អូនតើបានតែចិញ្ចអត់អស់លុយនឹងចេះតែចង់ណាអញ្ចឹងហើយបានជានៅប៉ែតខ្លះគេមានកន្លែងបង់លុយកន្លែងមិនយកលុយហើយពីរនាក់ហ្នឹងអត់ដាក់នៅចូលគ្នាបានព្រោះចំណែនមួយមើលទៅចុះគេមិនក៏ស្រួលជាងអញអញក៏អូប្របាទណាបងប្អូនបើនិយាយការគ្រប់គ្រងវិញខ្ញុំធ្វើប៉ែតជាពិសេសនៅប្រទេសក្រប្របាទយើងទទួលស្គាល់ជាពិសេសប៉ែតកាលណាជាប៉ែតមួយប្របាទព្រោះកន្លែងកាន់តែធំទៅធំទៅការគ្រប់គ្រងក៏ប្របាទគ្រូប៉ែតក៏ច្រើនចិត្តក៏ខុសគ្នាប្របាទណាការគ្រប់គ្រងបងប្អូនព្រោះខ្ញុំធ្លាប់ជាគ្រូប៉ែតសង្គ្រោះបន្ទាន់គ្រូប៉ែតបេះដូងហើយក៏ខ្ញុំបានទៅរៀនគ្រប់គ្រងពីព្រោះខ្ញុំធ្លាប់ធ្វើជាប្រធានពិបាកណាស់ពិបាកណាស់ការគ្រប់គ្រងហើយនៅស្រុកគេការគ្រប់គ្រងខុសពីគ្រប់គ្រងស្រុកយើងស្រុកខ្មែរប្រធានប៉ែតគ្រប់គ្រងទាំងអស់ស្រុកគេគេហៅនេផ្នែកដែលសំខាន់បារាំងកាសេសវិអូប្រទេសណាក៏ដោយកាសេសវិខ្លាំងណាស់បងប្អូនហើយបើជាគេហៅសេហាអុយណែគេហៅសេហាអុយហ្នឹងគឺថាពីបារាំងកាសាំងអូស្ពីតាល់ឡូអ៊ុនីវើស៊ីតេបរិញ្ញផងនឹងប៉ែតផងរឹតតែពិបាកហើយប៉ែតមួយទៀតស្រុកយើងឥឡូវក៏ធ្វើបដាគេហៅសមាគមហើយសមាគមនៅស្រុកយើងមានការលំបាកព្រោះសមាគមទី1ត្រូវការច្បាប់ត្រូវការសុំច្បាប់ពីក្រសួងមហាផ្ទៃពពោះពាក្យថាសមាគមទី1ទៀតត្រូវមានលុយត្រូវមានសមាជិកយ៉ាងហើយបានកន្លែងខ្លះធ្វើអត់ទាន់បានខ្ញុំមិនសំណាងខ្ញុំជាប្រធានសមាគមបេះដូងខ្មែរប្រចាំអាស៊ានដូចខ្ញុំសំណាងអញ្ចឹងខ្ញុំចេញទៅជាប្រធានទៀតជីសិតតាផ្វើខ្លះហើយតែដេអូតែសិតតាធំធំនោះដែរដោយសារគេចាប់ទុកយើងជាប្រធានសមាគមក៏ប៉ុន្តែយើងអត់ទាន់មានលើបងគេកាលហ្នឹងគេថាហ្វ្រាតេនីទេហ្វ្រាតេណាគេជាបងប្អូនសំណាងឯឥឡូវណាមានសមាគមទឹកនោមផ្អែមសមាគមលើសឈាមសមាគមវះកាត់សមាគមគ្រូប៉ែតហើយសមាគមនេះសំខាន់ណាស់បងប្អូនពីព្រោះជួយគ្នាតិចយើងមិនមែនជាអ្នកប៉ែតប៉ុន្តែយើងជាងឺទឹកនោមផ្អែមក៏យើងអាចចូលសមាគមនឹងបានដែរដើម្បីឲ្យគំនិតសមាគមគ្រូប៉ែតវះកាត់សមាគមគ្រូប៉ែតជំងឺទូទៅសមាគមគ្រូប៉ែតខ្មែរច្រើនណាស់ក៏ប៉ុន្តែមួយទៀតកុំឲ្យច្រឡំគណៈគ្រូប៉ែតគណៈគ្រូប៉ែតជាអ្នកបច្ចេកទេសអពមាថាយើងនៅស្រុកហ្នឹងមាន8 50យើងបោះឆ្នោតរាយយើងដើម្បីរកគណៈគ្រូប៉ែតខេត្តប្រាពូប៉ែតស្រុកបានគណៈគ្រូប៉ែតមជ្ឈិមគណៈគ្រូប៉ែតមិនមែនតែការងារដែលថាគាត់នឹងតរដ្ឋមន្ត្រីប្រធានគណៈគ្រូប៉ែតឬក៏
រដ្ឋលេខាមិនមែនទេបងប្អូនសំខាន់គឺគ្រូពេទ្យដែលជាប្រធានគណៈគ្រូពេទ្យនៅខេត្តនៅមជ្ឈិមកណ្ដាលទួលនីតិការពីគ្រូពេទ្យណាដែលធ្វើខុសអំពីវិមុខវិជាជីវៈពេទ្យហើយការពីឬក៏គេមកធ្វើបាបចាប់ដាក់គុកអត់បាននេះពីព្រោះគាត់ជាបាលតាមតម្លៃវិជាគាត់ជាពេទ្យហើយជំងឺណៃត្រូវស្លាប់ហើយយើងមកប្តឹងគាត់ខុសហើយច្បាយខេតក៏ដោយគ្មានសិទ្ធមកបន្ទោសគ្រូពេទ្យនឹងទេមានតែគណៈគ្រូពេទ្យបើគាត់ជាបាលខុសអានឹងគឺខ្ញុំជំរាបខ្លះខ្លែងរដ្ឋបាលអញ្ចឹងប្រជាជនត្រូវតែយល់ហើយធ្វើខ្លួនឯងគ្រូពេទ្យជំនាញថាបងឯងឈប់ញ៉ាំស្រាព្រោះមានលៀកខ្លាមបេខ្លាមសេឈប់ញ៉ាំច្រើនញ៉ាំតែបន្លែ fiber អីច្រើនហើយញ៉ាំតិចតួចទៅបងឯងហូបបានយូរព្រោះបងឯងអត់ស្រួលហើយខ្លាមហ្នឹងវាឡើងហ្នឹងវាសម្បូរទៅកាលស្ទេអាតូហ្នឹងខ្លាំងច្រើនណាហើយបងឯងថតពេកជំនាញបានតែប៉ុណ្្នឹងទេបើខ្លួនយើងអត់ធ្វើអត់តមចំណៃទឹកតែនៅផឹកស្រាដល់ទៅពេលមួយយើងឈឺធ្ងន់ណាស់បងប្អូនអញ្ចឹងហើយបានជាមនុស្សខ្លះស្លាប់30 40 50ខ្លះក៏60 70ខ្លះក៏ដល់100ហេតុអីពីព្រោះជាអំពើដែលយើងធ្វើអញ្ចឹងបានខ្ញុំយល់ការណែនាំរបស់ព្រះហ្នឹងគឺថាបាបបុណ្យហ្នឹងគឺអញ្ចឹងអំពើដែលយើងធ្វើហើយនឹងវាសនានឹងការកសាងគេមាននិយមន័យនឹងពិភាក្សាច្រើនណាស់បងប្អូនអ្នកខ្លះឯងក៏មិនឯងមានវាសនាទេហ៎មិនឯងក៏បាត់ដែរក៏ប៉ុណ្ណាណាឯងមិនកសាងណាឯងមិនវិញវិញមិនកិច្ចពីគ្រាប់មិនទៅអាកន្លែងមានមីនហ្នឹងទេណាឯងក៏មិនផ្ទុះមីនហ្នឹងដែរក៏ប៉ុន្តែកន្លែងនឹងមីនមែនបាត់យើងមិនដល់ទៅវាសនាយើងវាមិនចាំមានអញ្ចឹងហើយបានជាមានគេពិភាក្សាច្រើនណាស់អំពីវាសនានឹងកសាងរវាងការខំប្រឹងប្រែងរបស់មនុស្សអ្នកនឹងវាសនាមនុស្សខ្លះប្រកែកដូចខ្ញុំឃើញអ្នកកប្លែងខ្មែរគេហៅអាយដលគាត់ថាគាត់មានដុំគាត់មានពីធម្មជាតិខ្ញុំមិនរំលឹកឈ្មោះទេប៉ុន្តែបងប្អូនស្គាល់ហើយអ្នកកប្លែងយើងមកទៅសប្ងាយឬក៏ចំនួនមុនក៏ប៉ុន្តែមិនក៏គាត់ឆាប់ស្លាប់40ស្លាប់50ខ្លះ60អ្នកប្រកែខ្ញុំចូលចិត្តមើលគាត់និយាយគាត់កំប្លែងមកពីគាត់ញ៉ាំស្រាមកពីគាត់ញ៉ាំស្រាច្រើនមកពីគាត់អត់ល្ងួយគាត់ខំលេងហើយគាត់រកចំណូលតិចណាចំណូលបានតិចបងប្អូនឃើញទេចឹងហើយបានជាខ្ញុំបញ្ចូលទៅលើការទស្សនវិជ្ជាខ្លះព្រោះបងប្អូនចំណាំតែនិយាយថាអីក៏មិនមានវាសនាក៏ប៉ុន្តែកុំភ្លេចការកសាងរបស់យើងបើយើងធ្វើតែអំពើល្អយើងទទួលផលល្អហើយនៅពេលដែលយើងបានជោគជ័យហើយក៏យើងកុំភ្លើតភ្លើនណាខ្លះចាញ់មកពីក៏បានទៅគាត់ភ្លើតភ្លើនគាត់ភ្លើតភ្លើននៅពេលមួយគាត់អាចធ្លាក់ទៅវិញក៏មានអញ្ចឹងបានជាគេថាមិនឲ្យយើងភ្លើតភ្លើនកុំប្រចើកុំភ្លើតភ្លើនកុំអួតអាងសំខាន់ណាស់បងប្អូនសំខាន់ណាស់អញ្ចឹងហើយបានខ្ញុំស្ដាប់ពាក្យបុរាណដោយក្រុមងៃដោយសម្ដេចសង្ឃជួនណាដោយជាធម៌ព្រះលោកបដៅច្រើនណាស់ខ្លាចតែយើងមិនយល់ទោះជាយើងសង្ឃជាព្រះសង្ឃហើយក៏ណាយើងមិនយល់ក៏មានប៉ះពាល់ដល់ខ្លួនយើងស្រីស្រាលបែងភ្លើតភ្លើនបុណ្យស័កមិនអត់ទេក្នុងព្រះសង្ឃក៏មានដែរបងប្អូនសង្កេតទៅខ្ញុំមិនហ៊ាននិយាយចំទេបងប្អូនសង្កេតខ្លួនឯងណែចឹងហើយមានតែអំពើល្អសុចរិតគោរពស្រឡាញ់កូនស្រឡាញ់ប្រពន្ធស្រឡាញ់ចៅអាចនៅគ្រួបានយើងបានជោគជ័យអញ្ចឹង
ក្រៅពីឈឺថ្លើមយើងឈឺតម្ងន់ដូងដែលចំណាំតម្ងន់ដូងមានអាចំណាំដូងពីកំណើតឬឈឺក៏ប៉ុន្តែអ្នកលើឈាមទឹកដូងផ្អែមឈឺច្រើនដែលអាចលាងឈាមច្រើនណាបងប្អូនតែមានជំងឺពីរបីហ្នឹងបងប្អូនត្រូវប្រយ័ត្នធាត់ពេកហ្នឹងក៏អញ្ចឹងដែរតម្ងន់ដូងនេះខ្ញុំក៏បានធ្វើហើយពវៀនថ្លើមហ្នឹងក៏អញ្ចឹងដែរខ្ញុំក៏បានធ្វើហើយព្រោះកាលណាយើងសុបាយនឹងឆ្ងាញ់ពេកសុបាយនឹងស្រាសបោសុបាយទោះជាខ្ញុំក៏ដែរឆ្ងាញ់ហើយចេះតែចង់ញ៉ាំហើយក៏ប៉ុន្តែញ៉ាំឲ្យប្រចាំខ្ញុំបានធ្វើហើយធ្វើអីឲ្យដំណំអង្គឯងឯងជីវិតមនុស្សតែម្ដងទេស្លាប់គេស្លាប់ហើយចាំគេចូលមកតម្កើងនៅពេលស្លាប់ហើយនឹងលើកប្រមាណទៀតក៏នៅតែប៉ុណ្្នឹងព្រោះតែស្លាប់គេស្លាប់ហើយបើព្រោះចឹងហើយបានជាយើងត្រូវថែខ្លួននៅពេលដែលយើងរស់នឹងធ្វើអំពើល្អថែខ្លួនញ៉ាំល្អហាត់ប្រាណត្រូវថ្ងៃគេតែលក់កុំគិតអ្វីដែលហួសគិត4 10ឆ្នាំមុននោះបើសិនជាគិត10ឆ្នាំពេញបើសិនជាតែគិតច្រើនវាទៅជាបើសិនជាមកដល់អាមេរិកហើយគិតទៅរឿងបើសិនជាអញនៅស្រុកខ្មែរនៅស្រុកខ្មែរបើសិនជាអញបានមកនៅអាមេរិកអត់ទេទៅកន្លែងណាក៏យើងព្រោះបានដែរបងប្អូនហើយតែយើងរស់សំរុំសម្ញដូចគេស្អីជាពិសេសសម្ញនឹងហើយជាការថ្លៃឆ្នោរបស់មនុស្សកុំឲ្យអួតអាងបច្ចេកបច្ចើបច្ចើយើងចង់មានប្រមាណអាស្រ័យនៅខាងក្នុងហើយនឹងសុខភាពទេអញ្ចឹងថ្លើមដូចធៀបបានជំនាញទៅកាពះពវៀនហ្នឹងក៏បានជំនាញបាយញ៉ាំល្មមមានតឡាចមានលពៅមានស្លឹកបាសមានអីទៅត្រីបន្តិចឬសាច់ជ្រូកអីបន្តិចសាច់មន់បន្តិចបាយបន្តិចទៅពេលព្រឹកញ៉ាំអីដូចគេបន្តិចបន្តិចទៅថ្ងៃ3ពេលបងប្អូននឹងរស់ឲ្យសុខភាពល្អអើយពវៀននោះញ៉ាំឲ្យទៀងពេលពេលវេលាវិន័យនេះក៏សំខាន់ដែរបងប្អូនណាវិន័យគឺជាកត្តាសំខាន់របស់មនុស្សព្រលឹមខ្ញុំទៅក្រោកម៉ោង6ឬក៏ម៉ោង5ខ្ញុំក្រោកខ្ញុំទៅញ៉ាំទឹកញ៉ាំអីបន្តិចខ្ញុំហាត់ប្រាណហើយខ្ញុំទៅធ្វើការថ្ងៃត្រង់ខ្ញុំញ៉ាំបន្តិចសិតដល់វិន័យម៉ោងប្រហែលតែទប់ទឹកវាប្រាប់យើងតែបងប្អូនហើយតែតម្លាប់វាហើយខ្លួនយើងវាទៅជា reflect គេហៅ reflect ថ្ងៃយប់ថ្ងៃត្រូវធ្វើការយប់ត្រូវសម្រាកហើយកាលណាយូរយូរទៅខ្លួនយើងស្រមហើយខ្លួនយើងត្រូវតែស្រមតស៊ូបើយើងមិនតស៊ូពេលក្តៅពេលល្ងាពេលត្រជាក់យើងត្រូវតែតស៊ូបងប្អូនថាម៉េចមានអ្នកណាជួយខ្លួនយើងជាងខ្លួនយើងណាម្ដាយជួយយើងនៅពេលដែលគាត់យើងនៅទូចយើងគ្មានឱកាសនឹងរកលុយគ្មានឱកាសនឹងថែជំងឺប៉ុន្តែដល់ពេលមួយគាត់ចាស់មានតែខ្លួនយើងអោដល់ខ្លួនយើងជាឪពុកជាម្ដាយគេក៏ត្រូវថែកូនឲ្យវារៀនសូត្រឲ្យវាសុបាយជាកតបកិច្ចនឹងធ្វើម៉េចវិលចុះវិលឡើងចឹងហើយបានជាម្ដាយខ្លះអ្នកស្រែចំការកម្មករទេវិញតស៊ូឲ្យកូនគាត់រៀនសូត្រឬកូននឹងវាយល់ដឹងតស៊ូឲ្យផុតពីចង្វាក់ពីបរាំងគេហៅសៀកវិសាកម្លវិលអញគ្រួកូនមកគ្រួចៅមកគ្រួមែនទេមែនទេបងប្អូនធ្វើម៉េចឲ្យផុតពីចង្វាក់នឹងឲ្យយើងក្រប៉ុន្តែកូនយើងនឹងទៅជាអ្នកចេះទៅជាអ្នកប្រាជ្ញតែជាអ្នកល្អក្នុងភូមិហ្នឹងភូមិហ្នឹងបើសិនជាមានអ្នកល្អច្រើនជាភូមិឃុំយើងល្អហើយបងប្អូនកុំបើតែភូមិហ្នឹងសបោដល់ក្មេងជក់ម៉ាសបោដល់មនុស្សផឹកយូរយូរទៅឆ្លោះគ្នាកាប់គ្នាពេញតែភូមិហ្នឹងឆ្លោះគ្នាពេលកាពេលអីអីសบายនៅក្នុងភូមិនៅតែយើងទៅឆ្លោះគ្នាអញ្ចឹងហើយត្រូវតែប្រកាន់សច្ចធម៌យុត្តិធម៌ហ្នឹងហើយចាំផ្លូវរំលែកអាហារយើងប្រយ័ត្នព
ផ្លូវនោមខ្ញុំនិយាយហើយទៅសៃប្រសាទវាតាក់ទងនឹងផ្លូវចិត្តទៀតហើយបើយើងអនុគ្រោះយើងចិត្តល្អមិនដែលអាណាមករឿងយើងទេណែបងប្អូនឃើញទេប្រពុតងាយទេក៏ប៉ុន្តែបើសិនជាគេមករឿងប្រពុតគង់តែមានគេជួយដែរបងប្អូនមើលនាងហ៊ីបថនីទេកាលពេលប្រពុតច្បូតសក់មកទឹកលិចយៈទឹកលិចកាហ្វេគង់មានប្រអិនអីមកជួយដែរគឺថាក្នុងសាសនានឹងគឺឆាតបដាលអញ្ចឹងធ្វើអំពើល្អទទួលផលល្អចឹងគូកបាលយើងត្រូវថែដោយសុបាយដោយគេងលក់ដោយមិនប្រកាន់ហើយញ៉ាំរបស់ល្អគូកបាលយើងល្អសរសៃប្រសាទយើងល្អយើងអាយុវែងអត់ឆាប់ភ្លេចកាលណាអ្នកភ្លេចច្រើនគឺគិតតែរឿងអត់បានការបងប្អូនខ្មែរថាក្បាលណាសោះនឹងផ្ទះយើងយើងគិតតែផ្ទះយើងឲ្យបានល្អមើលកូនយើងឲ្យបានល្អប្តីយើងមកបានអីញ៉ាំមើលគាត់មកពិធីការអាយណេកតណូមីនូណូមីនូណូមីចេះតកូនមីនូរឿងរបស់គេគឺរបស់គេគៀងកុំនិយាយដើមគេយើងមានយុត្តិធម៌យើងឃើញខុសណូមិនហើយយើងក៏កុំអត់យើងអនុគ្រោះអាហ្នឹងឯងល្អយើងគេលក់ខ្ញុំចង់និយាយថាអ្នកដែលគេមនុស្សជួនកាលគិតច្រើនចង់និយាយគិតច្រើនតែគិតច្រើនរឿងច្រើនណាហើយគិតអស់ស៊ីអីមិនថាទេគិតតែរឿងអត់បានកាអញ្ចឹងប្រព័ន្ធដសៃវិសាទខួរក្បាលហ្នឹងអញ្ចឹងប្រព័ន្ធអីទៀតប្រព័ន្ធអង់ដូក្រីនប្រព័ន្ធស្បែកអីក៏ខ្ញុំបានធ្វើហើយល្អគឺធម្មជាតិបែនប្រព័ន្ធស្បែកគឺថាអញ្ចឹងមែនធម្មជាតិបង្កើតមកមនុស្សស្បែកខ្មៅស្បែកសមនុស្សស្បែកលឿងដូចជនជាតិអាស៊ីយើងហ្នឹងហើយយើងចង់ដែរឲ្យចង់ឲ្យសចាំឲ្យខ្មៅចាំឲ្យសើប៉ិនសៀកច្រើនចាំឲ្យសើហើយដល់សើទៅយើងខំអត់ហ៊ានប៉ះថ្ងៃដល់យើងចាស់ទៅគង់តាយាទេបងប្អូនអើយហើយរឿងណាខ្លះចាស់ទៅខំទៀនខំអីយូរយូរទៅគេហៅសព្ពនិមិត្តវាមិនល្អជាងធម្មជាតិទេសំខាន់ឲ្យដល់ផ្ទៃក្នុងយើងទេអញ្ចឹងឲ្យស្បែកសាច់ដុំក៏ខ្ញុំបានធ្វើឲ្យគ្មានអីក្រៅពីចលនាហាត់ទៅហាត់ត្រាំទៅអាយុប្រហែលធ្វើហាត់ខ្លាំងបាទយើងដើរទៅបងៃកាន់ទឹកម្ដងទៅចេះរដាទៅយើងនឹងស្រួលខ្លួនហើយបងប្អូនអញ្ចឹងប្រព័ន្ធដែល11ហ្នឹងត្រូវថែខ្ញុំធ្វើឲ្យ11ហ្នឹងគឺថាត្រូវថែពីព្រោះប្រព័ន្ធបន្ទាប់មកគេអាទិសុយទិសុយឲ្យសេលីលណែយើងដឹងឲ្យស្អីក៏ដោយអស់ពីធំបន្ទាប់មកឲ្យតូចយើងក៏បាននិយាយសៃលីលបងប្អូនខ្លះក៏ចេះបដាបដាឲ្យស្អីគេជែនណាជែននឹងគឺតែវាប្រព័ន្ធជាជាតិប្រូតេអ៊ីនមួយដែលធំហើយជាបន្តពូជយើងបន្តពូជនឹងវាមានអាជែនសម្រាប់បន្តពូជនឹងអាជែនតាមគ្រួសារបងប្អូនឃើញទេឲ្យវាពូឲ្យវាសកូននឹងវាសឲ្យវាចំោះស្រួយកូននឹងវាចំោះស្រួយវាកាត់ទៅចឹងមុខមាត់អីកាប់តាមម្ដាយបន្តិចកើតតែពុះហើយការបន្តពូជនឹងក៏ខ្ញុំបាននិយាយដែរចឹងហើយបានជាលោកនឹងគាត់ពេទ្យទេអើគាត់ប្រសងទេមែនដែលគាត់ចេះប្រកាត់អីខាទុយលីបយ៉ាងណាបានបងប្អូនឃើញការកលាមានសមានកំហមមានលឿងមានខ្មៅមានអីណែហើយកាលណាកូនកាត់ហ្នឹងទីគេហៅ hybrid បងប្អូនឃើញឡានខ្លះកម្លោស៊ីសាំងហ្នឹងវាលាយអាគុយហ្នឹងគេហៅ hybrid កន្លែងខ្លះពាកជ្រៅជ្រៅតែខ្ញុំមិនហ៊ានបញ្យលចំពោះពជាជនប៉ុន្តែអ្នកចេះហ្នឹងគឺថាសំខាន់ណាស់ដែលគាត់យល់ហើយឡើយហ្នឹងក្មេងៗហ្នឹងគេបកកាយជាងយើងទៀតព្រោះជាពិសេសខាងអេឡិចត្រូនិកអីកុំព្យូទ័រឬ iPhone អីហ្នឹងគេបកកែណាចៃតូចតូចហ្នឹងវាចេះយើងចាស់ពេកធ្វើម៉េចធ្វើម៉េចវាចេះទាំងអស់ចឹងហើយប្រព័ន្ធដល់11ហ្នឹងបងប្អូនដែលខ្ញុំរាយរាប់មិញហ្នឹងខ្លាចតែស្ដាប់មិនទាន់បងប្អូនខំថែណាអ្នកជំងឺខំថែខ្លួនឯង
បើឈឺឬក៏មិនស្រួលអីយើងសួរយោបល់គ្រូពេទ្យព្រោះគេរៀងខាងហ្នឹងអញ្ចឹងយើងនឹងមានគំនិតអញ្ចឹងហើយបានជាផ្នែកសុខាភិបាលដែលខ្ញុំបានរៀន7ឆ្នាំហើយក៏ខ្ញុំធ្លាប់ធ្វើជាប្រធានពេទ្យធ្លាប់ធ្វើជាអ្នកមើលជំងឺធ្លាប់ធ្វើជាអ្នកសង្គ្រោះបន្ទាន់ធ្លាប់ទៅប្រជុំស្រុកគេហើយបានងារជាសាស្ត្រាចារ្យទៀតក៏ប៉ុន្តែខ្ញុំមិនចោលការអប់រំសម្រាប់ប្រជាជនសម្រាប់គ្រូពេទ្យជំនាន់ក្រោយដើម្បីឲ្យចេះឲ្យយល់គ្មានអីយល់ល្អមើលជំងឺរវាងអ្នកជំងឺនិងគ្រូពេទ្យស្ដាប់គ្នាយល់បងប្អូនគិតមើលជំងឺមួយមើលយ៉ាងច្រើនណា5នាទី10នាទីបើយើងមិនប្រកែកទេយើងមើលមិនបានយើងសួរក្បួន8គេថាបើគេមិនឈឺគេមកពេទ្យទេយើងហៅមកទីសដំត្រេបានយើងឲ្យគាត់និយាយពីប្រវត្តិជំងឺគាត់ឈឺពីម្កាលឥឡូវនោះមកមើលអីណាយើងសួរតិចតិចទេណាហើយបានលោកគ្រូពេទ្យពិនិត្យស្ដាប់មើលតាមតិចតាមអីហើយបានគេសរុបមកថាអូប្រហែលគេហៅពីពេទ្យពីប្រាំងអាចារ្យ diagnostic the presumption អត់ទាន់ដឹងច្បាស់ទេបងប្អូនអូប្រហែលគាត់មានកាពះហ่ะប្រហែលគាត់មានពវៀនធំប្រហែលគាត់ត្មងនោមបាន 70% ទល់តែថតឆ្លោះមើលឈាមអីទៀតបានប្រកាសបាន 90-95% នៅពេលហ្នឹងហើយបានគ្រូពេទ្យគួរឲ្យថ្នាំគួរវះកាត់គួរកាត់ចោលគួរអីហើយនឹងអប់រំណែ6ខែទៀតអញ្ជើញមកម្ដងទៀតមួយឆ្នាំទៀតត្រូវមើលណែសំខាន់ណាស់បងប្អូនអញ្ចឹងហើយបានគ្រូពេទ្យមិនមែនថាផ្លែនឡើងគេហៅអាចធ្វើរោគវិនិច្ឆ័យបានទេអញ្ចឹងហើយបានបងប្អូនណែរស់ពេទ្យគ្រូពេទ្យក៏អត់ដូចគ្នាដែរបងប្អូនទៅពេទ្យ10នាក់ប៉ុន្តែពេទ្យ10នាក់និយាយ7នាក់អញ្ចឹងហើយប្រកាសហើយតែ3-4នាក់និយាយថាបងឯងចេះវាប្រកាសដែរកម្ពុជា18ហ្នឹងនិយាយខុសគ្នាទាំងអស់យើងអត់ជាអញ្ចឹងហើយបានកើតជារឿងថាអេអញទៅមើលស្រុកយួនអញទៅមើលស្រុកសៀមអញទៅមើលសិង្ហបុរីអញទៅមើលតៃវ៉ាន់អញទៅមើលបារាំងពេទ្យរៀនដូចគ្នាគាត់ខុសប្រដាប់ប្រដាហើយនឹងថាវិការអ្នកឯងមានលុយជាសេរីភាពរបស់យើងអញ្ចឹងទៅប្រទេសណាអស់លុយប៉ុន្មានខ្លះអើយអស់តែ10,000តាងាប់ឲ្យ10,000ប្រជាជនសាមញ្ញអ្នកស្រែចម្ការអស់តែ200,000លុយខ្មែរនឹងច្រើនណាស់បងប្អូនខកគ្នាឆ្ងាយណាស់មួយដល់អស់10,000ដុល្លារអញ្ចឹងហើយបានជាខ្ញុំលើកថ្ងៃនេះចង់ជម្រាបថាពេទ្យគេធ្វើអីប្រជាជនធ្វើអីប្រជាជនគួរតែដឹងអីខ្លះកុំឲ្យយើងមិនដឹងអបមាថាមើលឈាមអីលោកគ្រូមើលឈាមអត់ត្រៃម៉េះមើលឈាមអាចអស់10,000លុយខ្មែរអាចអស់50ដុល្លារអាចអស់100ដុល្លារអាចអស់300ដុល្លារទៅតាមជាក់ស្ដែងព្រោះក្នុងមន្ទីរពិសោធន៍មានមើលឈាមមានកាសេរ៉ូឡូស៊ីហៅមើលរោគថ្លើមមានអេម៉ាតូឡូស៊ីហៅមើលក្រពះឈាមមានអណាបាតកាប់សាច់ទៅមើលហើយទៅតាមជាក់ស្ដែងនឹងទៀតគាត់នៅរោគមេរោគថ្លើមអីនោះក៏មិនថោកដែរបងប្អូនទេញ៉េអញ្ចឹងហើយបានបងប្អូនប្រជាជនថាលោកគ្រូមើលឈាមមិនក៏ថ្លៃមែនមែនមើលឈាមទៅតាមការជាក់ស្ដែងទៅតាមការជាក់ស្ដែងហើយប្រទេសយើងឥឡូវក៏គេធ្វើបានច្រើនណាស់ពីព្រោះប្រដាប់ប្រដាគេក៏អញ្ចឹងដែរបងប្អូនប្រដាប់ប្រដាខ្លះដល់10,000 20,000ណោះស្ពេកត្រូម៉ែតហ្នឹងក៏មិននេះដែរស្ពេកត្រូម៉ែតគេមើលសម្រាប់មើលឈាមហ្នឹងគេគាត់នៅសូទៅហើយសិក្ខាសាលានេះក៏គាត់រៀនបានច្រើនអញ្ចឹងហើយអញ្ចឹងហើយបានខ្ញុំនិយាយខ្លៅនេះដើម្បីឲ្យការជោគយល់គ្នាឲ្យប្រជាជនដឹងរវាងពេទ្យរវាងគិលានុបដ្ឋាការរៀនពេទ្យនិងប្រភេទជំងឺខ្លះដើម្បីជួនប្រជាជនយើងឲ្យដឹងពីព្រោះយើងជាប្រជាជនក៏បើយើងចេះកូនចៅនឹងយើងត្រូវទៅយល់ឪពុកម្ដាយយើងកុំឲ្យដល់ហួរដែលខ្ញុំបានធ្វើតែហួរហើយ
ជំងឺដែលចូលខិនហើយកំសែហើយអត់មាននរណាមើលជាទេមិនមែនបងប្អូនចិត្តតែលឺអើយគ្រូខ្មែរអីសិតតែចាញ់បោកគេទេហើយទឹកដុំប៉ែមអញ្ចឹងឯងបងប្អូនលឺអើយអូម៉េចនេះម៉េចនេះជាទឹកដុំប៉ែមបើអញ្ចឹងមិនមែនមានអ្នកប្រាជ្ញាទៅរៀន3 4ឆ្នាំទឹកដុំប៉ែមទេបងប្អូនជឿខ្ញុំទៅមិនមែនព្រោះជួនកាលអ្នកនិយាយនឹងដឹងតតគ្នាឬក៏គាត់នៅក្មេងគាត់មិនទាន់អនុវត្តផ្ទាល់បើជាសមាគមគ្រូពេទ្យសមាគមជំនុំប៉ែមគេនិយាយសមាគមអ្នកលះជាតិខ្ញុំជឿក៏ប៉ុន្តែសម្រាប់ប្រទេសយើងទៀតមិនយកសមាគមបោះបរានសមាគមបោះអីសមាគមជំនុំប៉ែមខ្មែរសមាគមអ្នកលះឈាមខ្មែរនឹងហើយដែលសំខាន់អញ្ចឹងការធ្វើឡាយរបស់ខ្ញុំនិយាយអំពីគ្រូពេទ្យគិលានុបដ្ឋាអ្នកជំងឺនិងជំងឺខ្លះខ្លះជូនប្រជាជនយើងស្ដាប់នេះគឺក្នុងដៃប៉ុណ្ណេះហើយសូមឲ្យបងប្អូនខំថែសុខភាពយើងឲ្យបានអាយុយឺនយូរជូនពរទាំងអស់គ្នាអាយុយឺនយូរសុខសប្បាយក្នុងគ្រួសារនេះមួយសូមអរគុណ